ាប់បន្ទោសខ្ញុំខ្ញុំធ្វើយ៉ាងណាទៅដឹងជួបមនុស្សផ្ដេសផ្ដាសយ៉ាងនេះរឿងនេះមិនមែនបន្ទោសនាងទីប៉ុន្តែនាងចេះតែបង្ករឿងយ៉ាងនេះថ្ងៃណាមួយមិនដឹងជិះមានរឿងអីកាត់ឡើងទីនាងគួរតែទៅរកការងារធ្វើទេល្អណាស់នៅក្នុងអាគារសៃសៃធ្វើការនៅទីនោះពិតជាសភាពស្អាតអស្ចារ្យណាស់នាងចេះភាសាអង់គ្លេសចេះប្រើម៉ាស៊ីនអង់គ្លេសលេខទីធ្វើការនៅក្នុងក្រុមហ៊ុនគឺត្រូវតែចេះកិច្ចការទាំងនេះតែនាងចេះទីខ្ញុំអាចរៀនបានខ្ញុំមិនល្ងងគេអនុញ្ញាតឲ្យនាងរៀនទីនាងត្រូវចេះស្អីនឹងគេនាងទៅធ្វើការនៅក្នុងក្រុមហ៊ុនកប៉ាល់របស់លោកពូទេមិនបានទេពួកគេស្អប់ខ្ញុំរឿងអីយល់ព្រមនឹងខ្ញុំនោះចាំខ្ញុំនិយាយជាមួយគាត់មិនបានទេរឿងនេះមិនបានដាច់ខាតគេធ្វើគ្រួសារយើងនៅមិនបានសុខទៅហើយឲ្យគេទៅអុកលោកក្រុមហ៊ុនកប៉ាល់ទៀតអីលោកពូខ្ញុំដឹងថាចកសៀជាមនុស្សធ្វើឲ្យគេពិបាកចិត្តមែនប៉ុន្តែឲ្យគេទំនេរពេកបើសិនជាមានអីកាត់ឡើងអញ្ចឹងពួកយើងក៏ត្រូវទទួលខុសត្រូវដែរអើយលោកពូខ្ញុំគ្រាន់តែចង់យកការងារក្នុងក្រុមហ៊ុនកប៉ាល់ឲ្យនាងធ្វើតែប៉ុណ្ណឹងការងារក្រុមហ៊ុនកប៉ាល់គេមិនចេះទេតែខ្ញុំអាចបង្រៀនគេបានបើសិនជាប្រាក់ខែច្រើនលោកពូកាត់ពាក់កណ្ដាលទៅសំខាន់គឺឲ្យនាងមានការងារធ្វើកុំឲ្យនៅខាងក្រៅបង្ករឿងទីមើលមកខ្ញុំធ្វើអីសួរយោបល់ពីខ្ញុំមែនទេក្នុងគ្រួសារនេះខ្ញុំមានសិទ្ធិអីនិយាយម្យ៉ាងទៀតក្មួយស្រីបងសម្រាប់ចិត្តទៅហើយខ្ញុំហ៊ានជំទាស់ដែរទេអើយសួរអីញ៉ាអ្នកមីឯងកំពុងតែខឹងឯងកុំប្រកាន់អីខ្ញុំដឹងហើយតាមពិតខ្ញុំធ្វើឲ្យគ្រួសារនេះមានបញ្ហាស្មុគស្មាញច្រើននេះអើមិនមែនថាពូចង់ថាឯងទេឯងទៅស្ពីបង្វេចធំពីនេះធ្វើអីលើកមុនគឺពូយើងខុសមែនប៉ុន្តែយើងគ្រាន់តែចង់ជួយឯងឯងគិតទៅមើលបើសិនជាកូននេះមួយជីវិតមិនជាថ្ងៃក្រោយឯងធ្វើយ៉ាងណាទៅរៀបការបានទៅតើមែនដែរទីលោកពូមានកិច្ចការខ្លះទំលាក់អ្នកដតីចោលគឺខ្លួនឯងជាអ្នកជំពាក់បំណុលក្នុងចិនបើជំពាក់គេមិនក៏មិនជំពាក់ខ្លួនឯងទេអ្នកឃើញទេម៉ួយនេះត្រូវតែបំពេញឡើងវិញទៅលោកបងអាអ្នកនាងហានអាអ្នកនាងហានខានជួបគ្នាយូរហើយអូម្នាក់នេះគឺអ្នកនាងសៀយកស៊ីពីពេលនេះតើនាងធ្វើការជាមួយអ្នកទាំងអស់គ្នាអ្នកនាងសៀជាអ្នកមកថ្មីមានកិច្ចការអីមិនយល់សូមបងជួយណែនាំគេផងអូមិនអីទេមិនអីទេមកនេះមកយកសៀអង្គុយចុះតើអង្គុយចុះមើលចុះទីនេះគឺជាកន្លែងដែលយើងធ្វើការកាលពីមុនបើអញ្ចឹងអ្នកនាងធ្វើការកាន់បញ្ជីក្នុងឃ្លាំងទៅអញ្ចឹងក៏បានដែរការងារនេះមិនពិបាកទេអត់តែនាងយកចិត្តទុកដាក់នាងប្រកាសជាធ្វើបានល្អកំភ្លេចនាងជាមនុស្សថ្មីតំណាក់តំណងមករួមការងារបានល្អនេះខ្ញុំដឹងហើយនៅតាមផ្លូវផ្ដាំអស់ហើយតាខ្ញុំនឹងមានការគ្រប់ពួកគាត់ទាំងអស់អមែនហើយខ្ញុំមកធ្វើការមានប្រាប់វិនសិនទេអត់ប្រាប់ទេកុំប្រាប់អីសោះណាចាំខ្ញុំបើកប្រាក់ខែលើកទី1ខ្ញុំទិញកដោជូនគាត់ឲ្យគាត់ភ័យអបន្តិចបានអ្នកអ្នកទាំងអស់គ្នាធ្វើការចុះខ្ញុំលាសិនបានចុះចាសសុំជេរសួស្តីខ្ញុំឈ្មោះសេយ៉ាសៀបងឈ្មោះអីដែរសួស្តី
បើសិនជាតំណេរៀបចំឯកសារនៅលើតុទៅការងារត្រូវធ្វើច្រើនណាសំខាន់គឺនាងចេះធ្វើឬក៏មិនចេះខ្ញុំដឹងហើយបងធំបងក្តៅខ្លួននេះបងចាំមកផ្លែអូណែណែអូខ្ញុំអើយនាងធ្វើអីហ្នឹងតានាងកំពុងតែធ្វើស្អីនេះសុទ្ធតែជាបញ្ជីទើបតែរៀបចំរួចខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាល្ហែបន្តិចហ្នឹងណាសំទោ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 ខ្ញុំរើសកំប៉ាបញ្ជីច្រឡំហើយនឹងទទួលខុសត្រូវមែនទេអើខ្ញុំទៅចង់ទឹកតែខ្ញុំចង់ទឹកតែជូនទាំងអស់គ្នាទឹកខ្ញុំទៅចាក់ទឹកមិនយូរទេតែមួយផ្លែទេបងធំខ្ញុំគិតថាគេជាមនុស្សមានចិត្តកក់ក្ដៅណាស់តែការស្រីបានផ្ដាំហើយមិនបាច់គួសមជាមួយគេទេមើលចុះខ្ញុំពិនិត្យរួចហើយអ្នកណាគេហ្នឹងអត់ដឹងដែរអស់សួស្ដីគឺសៀយកសៀមែនទីមែនហើយនាយករងឲ្យនាងទៅជួបនាយករងចាអអញ្ជើញចូលនាយករងប៉ុន្តែមួយថ្ងៃមួយថ្ងៃយើងឃើញឯងដាស់ស៊ីដាស់ផឹកដាស់លេងមិនដែលធ្វើការទេមកពីនាងមិននៅចាំពីថ្ងៃនេះខ្ញុំកំដរនាងធ្វើការរាល់ថ្ងៃថាឆ្ងាយពីខ្ញុំបន្តិចតែយ៉ាងម៉េចថ្ងៃទីមួយធ្វើការមានអារម្មណ៍យ៉ាងណាធម្មតាទេប៉ុន្តែបុគ្គលិកស្រីនិងបុគ្គលិកស្រីពិបាករស់នៅជាមួយគ្នាណានោះមកពីពួកគេច្នៃនឹងនាងនឹងនាងកុំរវល់នឹងអ្នកក្រទៅនោះអីថ្ងៃក្រោយបើគ្មានការទេនាងមកកន្លែងខ្ញុំមកទីនេះមានផ្លែឈើមាននំចំណីហើយមានស្រាក្ហមទៀតមកពួកយើងលើកកែវឡើងទៅម៉ាំងធ្វើការផឹកស្រាមានតែអ្នកប្រកក្រុមហ៊ុនទេទើបធ្វើដូច្នេះខ្ញុំទៅធ្វើការខ្ញុំមិនចង់ទៅមាត់បងសេះជាដូនមួយចាំតិចញ៉ាំមកកៅតាវាយ៉ាងម៉េចអបអសាទៅទៅថ្ងៃទីមួយធ្វើការតែតែមានវិធីមួយម្យ៉ាងទៀតខ្ញុំមានកដោជូននាងទៀតផងកដោយកមកមើលទៅប៉ាទីស្អាតណាស់ឯងជាអ្នកទាំងនេះបងល្អជូនស្រីស្អាតបាននេះថាស្អាតថែមទៅលើស្អាតអរគុណកុំបញ្ញាពេកខ្ញុំគិតថាដោម៉ូតមួយដែលគេនិយមបំផុតឲ្យតានាងចុះមួយនេះល្អពេកហើយរបស់ចាស់មានន័យរបស់ចាស់អរគុណចាំមកផ្លែតThank you.
ងលៀនសិនហានស៊ូអ៊ីងនាំគ្នាចុះមកក្នុងផ្ទះមានចៅហើយអើយយប់ក្តារទ្រិតឲ្យលោកឡាស្អីនាងមិនត្រឹមតែចាប់ប្លន់ទេហើយលួចទៀតផងមើលចុះនាងយកមនុស្សអីចូលផ្ទះហ៊ានលួចរបស់យើងទៀតផងឃើញទេអ្នកឯងធ្វើម៉េចហ្នឹងអ្នកណាលួចរបស់អ្នកឯងចង់ថាខ្ញុំជាអ្នកលួចទេនាងអត់លួចទេមកអត់លួចទេកវលរបស់ខ្ញុំមិនក៏នៅក្នុងតិចរបស់នាងទៅវិញហ៎យកស៊ីកវលនេះបានពីណាមកមិនមែនខ្ញុំជាអ្នកលួចទេនាងកុហកនាងគឺជាចៅខ្ញុំជាចៅប្រាប់អ្នកឯងតាមត្រង់ទៅចុះកវលនេះកូនប្រុសអ្នកជាអ្នកជន់ខ្ញុំកូនប្រុសខ្ញុំឲ្យទៅនាងហ៎កូនប្រុសខ្ញុំឃើញស្រីស្អាតច្រើនណាស់គេមិនដែលជន់ផងមានរឿងអីជន់នាងអ្នកប្រុសមកវិញហើយហេហានវិញសងអេឆាប់ម៉េចនេះម៉េចនេះមានការអីនេះយាយច្បាស់តើតាកវលនេះអញឲ្យមកយើងមែនទេកុំសួរគេប្រាប់យើងមកគេជាអ្នកលួចមែនទេវិញសងឆាប់និយាយការពិតទៅឆាប់និយាយទៅអូយឈឺអូយឈឺឈឺពោះណាស់មកដោះសារទៅខ្ញុំលាសិនហើយអេហានវិញសងវិញសងឆ្លើយមកការពិតគឺចំពោះមុខហាញរឿងនេះក៏មិនទោះយកស៊ីនាងអត់ដឹងរឿងទីគឺអញនោះស្រឡាញ់កូនប្រុសយើងមែនទេយើងនោះស្រឡាញ់កូនប្រុសនេះក៏អ្នកមានអីអស្ចារ្យទៅនាងបានហាញប្រគល់កវលនេះឲ្យអ្នកមីងវិញទៅស្មានតែខ្ញុំចង់បានណាស់ទេប្រាប់មីអញទៅចុះរបស់ទាំងនេះនៅផ្ទះយើងគឺមិនខ្វះទេសម្រាប់អ្នកបំរើតាអូយអញធ្វើឲ្យខូចកវលរបស់យើងហើយយកស៊ីមិញយើងធ្វើនេះមិនត្រឹមត្រូវទីនាងក៏ដឹងដែរកវលនេះគឺជាកដោម្ដាយរបស់អ្នកមីងអស់តែអ្នកមីងនាងត្រូវឃ្លាតពីហាន់វ័យសុងបន្តិចដើម្បីឲ្យគ្រួសារនេះបានសុខផងពេលថ្ងៃខ្ញុំនៅផ្ទះថែទាំជំងឺជាតុងមើលការខុសត្រូវហប់ចុះស្លៀកពាក់គ្រប់យ៉ាងយប់ឡើងត្រូវសម្រោះសម្រួលរឿងនាងជាមួយនឹងអ្នកមីងទៀតនាងដឹងថាខ្ញុំលំបាកយ៉ាងណាទេនាងមិនជួយខ្ញុំក៏ហើយទៅយ៉ាងហោចណាស់ក៏គួរតែយល់ដល់ខ្ញុំដែរប្រហែលជាម៉ោង7ចាក់ចេញពីឃ្លាំងរហូតឆ្លងកាត់ផ្លូវតូចមួយចាត់ការនៅទីនោះតែម្ដងទៅលោកជ្រីចុះកំពុងជួយចាត់ការយ៉ាងមិនទៅវាយឲ្យស្លាប់មានបញ្ហាទេនៅក្រុងសៀងហៃនេះវាយមនុស្សស្លាប់ពី3នាក់ជារឿងធម្មតាទេកសែតផ្សព្វផ្សាយមិនទាន់ទេក៏ប៉ុន្តែបញ្ហានេះណែរឿងតម្លៃអ្ហាចាចណស្រីថៃខ្ញុំ5យន់ពីលើទៀតមកសូមបញ្ជាក់សាសពក៏យើងទម្លាក់ចូលទឹកក្នុងទន្លេវាងពូដែរហើយខ្ញុំយល់គឺជាការពិតថ្ងៃទី2ក៏ចេញផ្សាយក្នុងកាសែតមិនដែរហេណែ
នៅខាងខ្ញុំទៀតអីកុំបង្ខំខ្ញុំឲ្យស្ដីឲ្យអញឲ្យសោះបើមិនអញ្ចឹងទេឋានៈនាយករងរបស់អញប្រកាសទៅទៅបាត់អេអញនេះថោកទៀតណាអញដឹងថាអញជាមនុស្សថោកទៀតដែរទេមនុស្សប្រុសកើតមកថោកទៀតក៏ប្រុសតែមនុស្សស្រីដែរនាងវាយយើងទៅផ្ដាស់មែនតែអញសំជាមនុស្សទេមនុស្សប្រុសដូចឯងអញ្ចឹងធ្វើឲ្យប្រុសប៉ាត់ប្រកាសគេថោកទៀតអញមិនចេះខ្ពើមទេអញរួចចុះរបស់ម្ដាយអញទៅឲ្យស្រីផ្សេងក្រោយពីបែកការគឺអញលាក់ខ្លួនដូចជាសត្វកណ្ដុរអញ្ចឹងអញអត់ខ្ញុំអត់ស្រីបញ្ហានាងយកច្រឡំហើយពេលនោះបាទខ្ញុំកាន់ជើងនាងម្ដាយខ្ញុំប្រកាសជាលូតពីលើផ្ទះសម្រាប់ខ្លួនហើយតែបើខ្ញុំកាន់ជើងគាត់នាងច្បាស់ជាចាក់ខ្ញុំពីបីកំបិតនាងខ្លប់លើគេនិយាយទេមនុស្សប្រុសពិបាករស់ជាមួយនឹងមនុស្សស្រីណាស់អញមិនចេះខ្ពើមទេកុំចេះតែសរសើរខ្លួនឯងពេកតាមបីសំទោសនាងខ្ញុំជម្រាបជូនមកព្រឹកទិញបានសបុតកុនពីសលឹកនោះគឺជាខ្សែភាពយន្តអាមេរិកដែលនាងចូលចិត្តមើលចាប់ផ្ដើមនៅម៉ោង7យប់នេះគួរឲ្យស្ដាយណាស់យប់នេះយើងថែមម៉ោងការងាររបស់នាងឲ្យតអ្នកដទៃធ្វើទៅខ្ញុំជាអ្នករៀបចំមិនបាច់ទេយើងសន្យានឹងបងស្រីឯងថាចេញឲ្យឆ្ងាយពីឯងហើយគួរឲ្យស្ដាយណាស់ថ្ងៃនេះគឺជាថ្ងៃបញ្ចាំងកុនចុងក្រោយប្រយ័ត្នស្ដាយក្រោយអ្នកណាទៅដឹងថារឿងនេះប៉ិតឬក៏មិនប៉ិតឲ្យយើងមើលមើលបានហើយសមុទ្រយើងទទួលហើយយើងដឹងធ្វើយ៉ាងម៉េចហើយចំណែកខ្ញុំគិតអាម៉េចទៅអ្នកណាថាទៅមើលកុនជាមួយឯងកុំយល់សពសម្រាប់ហើយអេនាងអូមានរឿងមួយចង់ពឹងនាងជួយបន្តិចថ្ងៃនេះខ្ញុំនៅផ្ទះមានភ្ញៀវម្ល៉េះខ្ញុំចង់ប្រញាប់ទៅវិញខ្ញុំពឹងនាងឲ្យជូនខ្ញុំទៅឃ្លាំងស្អែកឡើងខ្ញុំអញ្ជើញនាងញ៉ាំបាយការងារខ្លួនឯងធ្វើខ្លួនឯងទៅពេលដល់បើកប្រាក់ខែឲ្យគេបើកចំនួនឬក៏យ៉ាងម៉េចហ្នឹងណាសាវអូពួកយើងទៅផ្សារទិញម្ហូបចាបានជាមកតាហើយជួយថាមកចំនួនខ្ញុំផងទេអញក៏ធ្លាប់ធ្វើដែរមែនទេអញទៅណាខ្ញុំមានកាត់ចាំបាច់ខ្ញុំនិយាយត្រង់ទៅចាស់ខ្ញុំទៅមើលកុនទៅមើលជាមួយអ្នកណាហានវ័យសុងហីគុំយកសពឲ្យសោះអាយ៉ាកុំខ្វល់អីខ្ញុំមិនមែនកូនក្មេងទេខ្ញុំដឹងថាគួរធ្វើយ៉ាងម៉េចហើយខ្ញុំនឹងត្រឡប់មកវិញទេតែនាងទៅជាមួយអ្នកណាអេហើយចាស់ស៊ីតាមមានរឿងអីបានជាប្រញាប់យ៉ាងនេះបងវិនសេនបងមកហើយហ៎នៃជារបស់ខ្ញុំទិញជូនបងញ៉ាំទៅឆ្ងាញ់ណាតាមមានកាយកាយបានជាប្រញាប់យ៉ាងនេះហ៎មានអីទៅមើលកុនសម្បត្តិទិញរួចខាយទៅយើងណែៗៗនាងហាក់ចាំមកគឺព្រោះតែរឿងមើលកុននឹងទីមែននេះហ៎មកបងមិនចូលចិត្តពួកយើងធ្វើអីផ្សេងក៏បានដែរចាស់ស៊ី
នាងមិនហៅខ្ញុំមកកំដោននាងទេនាងហៅក្រុមសម្ដែងទាំងមូលមកកំដោននាងណាយប់នេះគឺត្រូវខកខានទាំងស្រុងដោយសារតែនាងហ្នឹងខ្ញុំអត់បានគិតអីច្រើនទេយូរណាស់ហើយមិនដែលបានជួបបងសោះបានណាស់បានណាស់ខ្ញុំនិយាយតិចទៅខ្ញុំទៅវិញសិនហើយកូនស្រីរបស់នណាគេនៅទីនេះយំរឿងស្អីគេហ្នឹងណាយំទៀតឯងយំទៅអាក្រមមើលណាបានហើយបានហើយខ្ញុំខុសហើយមិនមែននេះខ្ញុំមិនគួរណាស់ខឹងឲ្យស្ដីឲ្យនាងយ៉ាងនេះទេសុំទោសគឺបងគឺមកពីបងតាមបាត់ថ្ងៃនេះខ្ញុំមានអារម្មណ៍ថាសប្បាយណាស់ហេតុមានហេតុខ្ញុំមកបងមកដើម្បីជប់លៀងខ្ញុំមានការងារធ្វើហើយទីបំផុតបងមិនសួរអីមួយម៉ាត់ហើយបងក៏ទៅស្ដីឲ្យខ្ញុំបងធ្វើបាបខ្ញុំមានការងារធ្វើហើយហ្នឹងអញ្ចឹងគួរតែអបអរសាទរមែនអានេះខ្ញុំជួយនាងទៅមើលកូននាងគ្នាជប់លៀងទៅមើលកូនអីចាប់ចាប់ផ្ដាំទៅមិនដឹងទេយើងឲ្យគេចាប់ខ្សែសាថ្មីឡើងវិញទៅតែបានទេឲ្យចោះស៊ីមើលម្ដងទៀតហ៎មកបានហើយមើលកូនអីទៅឲ្យតែនៅជាមួយបងនឹងធ្វើអីក៏ខ្ញុំសប្បាយចិត្តដែរអើបានយប់នេះបានជិះអញ្ចឹងតែហើយនោះខ្ញុំបានជ្រុលដំណើរខ្ញុំកំដរនាងឲ្យនាងសប្បាយចិត្តចុះណាតែយើពួកយើងមិនដល់ក្រុងសៀមរាបមានតែនាងទេដែលប្រែប្រួលជាងគេតាំងពីម៉ូតក៏ហើយហើយនឹងសក់របស់នាងគឺខុសកាលពីមុនឆ្ងាញ់ណាប៉ាត់មែនទេខ្ញុំប៉ាត់ជាស្អាតជាងមុនមែនទេយ៉ាស៊ីក្នុងនាមជាស្រីម្នាក់សំខាន់បំផុតគឺហាមខាត់ចិត្តរបស់ខ្លួនឯងបានណាបងថាខ្ញុំចង់ស្អាតតាមែនទេមិនមែនបាននិយាយថាអញ្ចឹងនោះទេនៅពីក្រោយខ្នងភាពហឺហាទាំងនេះគឺពោពេញទៅដោយអន្តៈហើយនឹងល្បិញត្រូវប្រយ័ត្នណាបងវិនស៊ីនបើសិនជាថាខ្ញុំមានចេតនាធ្វើឲ្យខ្លួនឯងយ៉ាងនេះតើបងជឿទេគ្រោះសារយើងមានរឿងអីកើតឡើងក៏បងដឹងដែរប៉ាក្នុងមួយយប់សោះគ្រោះសារសៀដ៏ធំគឺត្រូវរលាយអស់ទៅហើយមនុស្សច្រើនណាស់ថាស្លាប់ក៏ស្លាប់ទៅខ្ញុំដាច់ខាត់មិនភ្លេចទេឪពុកខ្ញុំនៅលើភ្នំច្រើនខ្ញុំធ្លាក់ពីលើជើងភ្នំនៅក្នុងពេលនោះមានកិច្ចការជាច្រើនខ្ញុំមិនអាចគិតបានហើយក៏គិតមិនបានពីព្រោះខ្ញុំមិនដឹងថាគួរធ្វើយ៉ាងណាខ្ញុំមានការសរសើរជាតុងទេវតាពិតជាស្រឡាញ់គេមែនឲ្យគេបំភ្លេចរឿងជាចាប់ទាំងអស់ខ្ញុំមិនអាចកែប្រែរឿងពិតបានអញ្ចឹងខ្ញុំត្រូវតែកែប្រែខ្លួនឯងខ្ញុំតបតាំងខ្លួនឯងឲ្យជាមនុស្សមួយផ្សេងទៀតសេះយកសេះពីមុនគឺចរិតអាក្រក់ហើយផ្ដាច់ការទៀតនោះគឺមកពីឪពុកគេឈ្មោះសេះពញ្ញាឥឡូវនេះសេះយកសេះមានចរិតកាឆ្នះគឺមកពីនាងខ្លាចអ្នកដទៃធ្វើបាបខ្ញុំត្រូវតែធ្វើខ្លួនឯងឲ្យខ្លាំងក្លាទើបអាចការពារខ្លួនឯងបានហើយនឹងការពារប្អូនប្រុសរបស់ខ្ញុំបាននៅមានខ្ញុំទៀតណាខ្ញុំនឹងការពារពួកនេះThank you.
មានបងទៀតលោកអ៊ំខ្ញុំទៅវិញហាយបាត់ទ្វារចាស់តាមផ្លឹបចាប់ចាយផងណាងងឹតណាស់ឯប៉ុនកំពុងផាយនៅទីនោះគឺជាផ្ទះគ្រូសាហានអ្នកនាងហានស្លាប់លោកប៉ាន់អ្នកម៉ាក់ទីបំផុតក្រុមហ៊ុនកប៉ាល់ក៏ធ្លាក់ទៅលើលពូរបស់គេគ្រូសាហានគឺមិនសូវយកចិត្តទុកដាក់ជាមួយនាងទេណាគេគឺជាសັນហង្សដែលធ្លាក់ខ្លួនអន់ជាងសัตว์មន់ទៅទៀតហើយអត់ដឹងអីមែនហង្សក៏នៅតែជាហង្សដែរបើទោះធ្លាក់ខ្លួនយ៉ាងណាក៏ដោយក៏នៅតែជាហង្សដែរជួយផងជួយផងជួយខ្ញុំផងស្ដាប់បាននេះគឺដូចជីមស្រួលហើយនៅខាងនោះទៅយឺតមើលទៅតោះលែងខ្ញុំលែងខ្ញុំតាំងលែងខ្ញុំវាយស្រាមើលវាយអូអូជួយជួយខ្ញុំដាក់ខ្ញុំតោះទៅជួយខាងហេបួយឈរសេកណាហាណាស៊ីមណាស៊ីមណាស៊ីមកុំណាស៊ីមណាស៊ីមតាំងណាស៊ីមកុំណាស៊ីមละเทียมฮะนี่ยังไม่หายนึงอ่ะฮะจริงป่ะฮะนันนี่ฮันนันนี่ฮันนันนี่ฮันฮะฮัลโหลบ้าบ้าบาดมันตีเป็นนะบ้าบ้าบาบาดพวกฉันตายแล้วนี่เอ้ยបលីទូសាប់មកថាឲ្យពួកយើងទៅទីពេទ្យនឹងថាយ៉ាងម៉េចទៀតណាគេស្លាប់ឬក៏រស់ទេបាទមិនស្លាប់គឺរបួសធ្ងន់ពួកវាសត្វតែជាមនុស្សខ្លាំងដៃតែដល់មន្ទីរពេទ្យក៏និយាយច្រើនពេកទោះយ៉ាងណាកំសារភាពអសោះបាទហើយមិនបាច់ប្រាប់ខ្ញុំទេមកចុះមកមិនកានាងនៅទីនេះអានាសុអ៊ីងបងស្រីទៅជំនួសខ្ញុំថាម៉ងនៅក្នុងក្រុមហ៊ុនតាហើយហើយយ៉ាអូនេះមិនសេកាលះនេះពួកយើងទៅមើលមើលលោកគ្រូប៉ែតអ្នកយ៉ាងម៉េចទៅហើយអ្នករងគ្រោះមិនមានគ្រោះដល់អាយុជីវិតទេឆ្អឹងស្មាដៃឆ្វេងបាក់ជើងខាងស្ដាំរបួសបានដេកអស់7មជុលទៅហើយទើបតែប៉ុណ្្នឹងរួចទេមិនឃើញមានរបួសដល់ខាងក្នុងទេណាអាយ៉ាអរប្រគុណដល់ព្រះជាម្ចាស់ហើយសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធអ្នករបួសត្រូវការស្នាក់នៅទីពេទ្យតើនរណាជាគ្រូសារបស់គាត់ទៅខ្ញុំជាពូរបស់នាងតើបែកសាស្នាក់នៅក្នុងទីពេទ្យបាទបាទសូមជើញវ៉ាន់សែនលោកកម៉ាដែរបងវ៉ាន់សែនជន់ខ្ញុំមកផ្ទះហេតុនេះហើយកម៉ាជាមួយគ្នានាងត្រូវរបួសធ្ងន់យ៉ាងនេះគឺប្រកាន់ជាឈឺណាស់ហើយតាមមែនទេមិនអីទេលោកគ្រូប៉ែតថាខ្ញុំមានសំណាងល្អរបួសតែខាងក្រៅប៉ុណ្ណោះមិនជាបញ្ហាទេអានាសុនជិញប៉ាងអេនាងខ្ញុំនៅទីនេះជិញប៉ាងអរគុណលោកណាស់បើកុំតែបានលោកជួយខ្ញុំខ្ញុំប្រហែលជាស្លាប់បាត់ហើយនាងហានកុំនិយាយដូចឆ្នោះអី
បើទោះយ៉ាងណាក៏ដោយនេះគឺជាការងាររបស់ប៉ូលីសកុំរំចំពោះរឿងនេះខ្ញុំនឹងរកការពិតឲ្យឃើញនេះបានន័យថាពលជនពេលគឺមករកខ្ញុំតិចដឹងពួកវាមិនផ្លោរបស់មានតម្លៃបាយជីវាយទៅវិញយ៉ាងស្អីតានាងមានធ្វើឲ្យអ្នកណាគេមានការថ្នាំងថាទេហ្នឹងរឿងតំណោះបុគ្គលិកនៅក្នុងក្រុមហ៊ុនគឺមានតែមិនដល់ថ្នាក់សហការយ៉ាងនេះទេនៅខាងក្រៅខ្ញុំចង់និយាយពីពួកជនពីរខ្ញុំអត់ស្គាល់មានរឿងអីថ្នាំងថ្នាក់នោះជនពេលណាគេឆ្លាក់អសរជនពេលនៅលើក្បាលនោះប្រកាសជាធ្វើឲ្យគេថ្នាំងថ្នាក់ដោយខ្លួនឯងអត់ដឹងខ្លួនហើយបាក់គ្មានកិច្ចការអីទេយើងទៅវិញហើយយើងនឹងឲ្យគេស្ងោទឹកសុបពៅឲ្យនាងយកស៊ីនាងទៅវិញចុះអ្នកបងចាងមើលថាជាតុងគួរឲ្យបារម្ភណាស់វិនស៊ីនជួនដំណាយកស៊ីទៅផងចាំមើលនាងចូលផ្ទះសិននាងពិតជាត្រូវការពួកយើងនៅកម្ដងនាងទីមែនទេអ្ហ៎មិនចាំបាច់ទេខ្ញុំគិតថាពួកគេប្រហែលជាច្រឡំមនុស្សម្យ៉ាងទៀតទីនេះជាមន្ទីរពេទ្យគ្មានគ្រោះថ្នាក់អីទេតែចាតែយើងលាសំហើយណាអោះនៅនាងហានណាសុំទោសសំខាន់នាងបន្តិចហើយណាសុំធ្វើកំណត់ហេតុបន្តិចបានដែរទេនឹងអោះមិនអីទេលោកប៉ាត់ជារវល់ណាស់អញ្ចឹងអង្គុយទៅអរគុណណានៅនាងហានណាតាមការពិសោធន៍របស់ខ្ញុំណានេះគឺជាករណីជួឃាតករសម្រាប់មនុស្សគោលដៅរបស់គេមុខសញ្ញាពិតប្រាកដនោះគឺនាងសៀវយ៉ាស៊ីជួឃាតករលោកមានដឹងថាជាអ្នកណាទីរឿងរ៉ាវស្រាវជ្រាវគឺมันពិបាកទេគឺព្រោះថារបៀបធ្វើសកម្មភាពរបស់ពួកឃាតករគឺជាក្រុមជនពាលនៅឯបៃជិញនាងហាននាងយ៉ាងម៉េចនឹងកុំកសាងសំណុំឯកសារបានទីមិនប៉ណ្ដឹងទេខ្ញុំគិតថាខ្ញុំដោះស្រាយខ្លួនឯងសុអ៊ីញ៉ានេះគឺជាសម្លត្រីសម្រាប់ឲ្យមុខរបួសឆាប់ផ្សះអានេះគឺជាសម្លឆ្អឹងជំនីទេណាលោកអធិការសុនម៉ាទីនីថាឃាតករគឺក្រុមជនពេលជាបៃអ្នកមីងបាទខ្ញុំចាំមិនខុសទីអ្នកស្រីដែលធ្លាប់លេងល្បែងជាមួយអ្នកមីងមានម្នាក់គឺប៉ពួកក្រុមជាបៃបានន័យថាម៉េចបើស្រាយជ្រាវតទៅទៀតយ៉ាងច្រើន24ម៉ោងគង់ទៅដោះស្រាយចេញទីប៉ុន្តែខ្ញុំអត់មានឲ្យពួកគេស្រាយជ្រាវពីព្រោះខ្ញុំខ្លាចអ្នកដែលត្រូវរបួសធ្ងន់ធ្ងរបំផុតជាចុងក្រោយនោះគឺពួកយើងណាម្នាក់ពីនេះគឺគ្មានអ្នកក្រៅទេយើងក៏ប្រាប់នាងតាមត្រង់តែម្ដង
ឺយើងជួលឃាតករឲ្យវាយតែយើងមិននឹកស្មានថាដំបងទីបំផុតគឺវាយលឿននាងសំណាងល្អគឺធ្លាក់លើខ្លួនខ្ញុំបើមិនអញ្ចឹងរឿងនេះស្មានថាដោះស្រាយងាយណាស់ទេខ្ញុំដឹងថាអ្នកទាំងពីរមានគំនុំក្នុងចិត្តតែសាហាវយ៉ាងនេះដឹងថាកម្មផលអាក្រក់យ៉ាងណាទីកម្មផលក៏កម្មផលអាចាប់ទៅវាប្រសាជាងយូររស់នៅបែបនេះគឺមិនឃើញអនាគតទេនាងដឹងទេយើងរស់នៅបែបនេះគឺរស់នៅរបៀបណាមានផ្ទះមិនហ៊ានចូលផ្ទះពេលចូលផ្ទះត្រូវមើលមុខគេទៀតផងយើងក៏ជាមនុស្សដែរអ្នកមីងបានចេះនិយាយអញ្ចឹងទៅហើយបានអ្នកមីងយល់ថាអ្នកមីងពិតជាត្រឹមត្រូវមែនបានគឺខ្ញុំនាំពួកគេចូលផ្ទះតែនោះជាផ្ទះរបស់ខ្ញុំខ្ញុំគិតថាខ្ញុំមានសិទ្ធិធ្វើដូច្នោះបើសិនជាយល់ដល់ខ្ញុំមែនទុកពេល2ឆ្នាំឲ្យខ្ញុំទៅខ្ញុំព្យាបាលជាតង់ជាហាញខ្ញុំនឹងនាំពួកគេចេញពីផ្ទះចុះបើគេមិនជាវិញនោះបើមិនជាក៏ចាក់ចេញដែរម៉ាត់ណាម៉ាត់ហ្នឹងបាននាងនិយាយមួយម៉ាត់ពិតជាមួយម៉ាត់យើងទ្រាំ2ឆ្នាំទៀតស៊ូអ៊ីញ៉ាមិនបាច់ទៅជាមួយពួកគេទេពូគ្មានកំណត់ចង់ដេញឯងទេតាំងពីរៀបការចូលគ្រួសារស៊ីវាសនារបស់ខ្ញុំគឺចម្ពាក់ចម្ពិនជាមួយគ្រួសារស៊ីល្អណាស់បាននាងចង់ធ្វើជាស្រីតាមត្រូវយើងមិនហាមឃាត់នាងទេมันគ្រប់គ្រងគ្រួសារពិតជាមិនដឹងថាគ្រួសារលំបាកទេគ្រាន់តែបញ្ជីជាតង់មួយរាប់រយយន់តាហើយពីមុននាងថាស៊ូអ៊ីងគឺគ្មានក្តីក្លាហានទេឥឡូវនេះនាងឃើញហើយនៅគេធ្វើអ្វីໄວដើម្បីនាងនៅហើយជាតង់បាទខ្ញុំមានប្រាក់នោះគឺជាការល្អណាស់នៅក្នុងវិទ្យុនិយាយថាសៀងហៃទេណាក៏មានមាសសុតដែរឲ្យតាមមនុស្សឆ្លាតគឺមើលឃើញហើយខួរក្បាលរបស់ខ្ញុំក៏កាត់មិនអន់ដែរនាងបើមិនមកកោះរឿងចាត់ទុកថាជាចំណេញហើយមើលស្រាខ្ញុំពេកហើយមកចុះមកឆាប់ឡើងអើយពួកឯងធ្វើការរហ័នតិចទៅណាហឺអេចាំមកផ្លែលោកតាកាលីត្រូវការចុកតំណែងតាមមែនទេប៉ុន្មានហើយពួកខ្ញុំជួបអ្នកទិញឡគេមានប្រាក់មានទុនគ្រប់គ្រាន់ហ្នឹងខ្ញុំត្រូវលក់ហើយសូមអបអរសាទរលោកក្នុងបញ្ជីសរសេរថាខោអាវតាមប៉ុនគឺត្រូវរើចេញមកកេះមកពិនិត្យមានការលំបាកខ្លាំងណាស់ប៉ុន្តែខ្ញុំក៏មិនចង់ដែរប៉ុន្តែនេះគឺជាការងាររបស់ខ្ញុំទេអ្នកនេះសៀមិនខ្ញុំមានការជំទាស់ទេក៏ប៉ុន្តែនៅក្នុងនេះគឺសិតជាខោអាវស្រោមជើងជាដើមហ្នឹងបើសិនជារើចេញមកនោះគឺវារអរាយអស់ហើយខូចអស់ហើយខ្ញុំយល់យ៉ាងហោចណាស់ក៏បាក់មួយកេះមកកេះឲ្យខ្ញុំមើលដែរបាទនេះជាច្បាប់ទម្លាប់បើមកកេះឲ្យអ្នកនាងសៀពិនិត្យមើលបន្តិចទៅណាពិនិត្យចុះយ៉ានេះគេជាតំណែងនាំចូលពីអាមេរិកនៅក្នុងផ្សារលក់ដាច់ណាស់លោកតាកាលីពិតជាពូកែមែនអ្នកនាងសៀពិតជាពូកែមែនហ្នឹងណានេះគឺជាការនាំចូលទេចំណាយដើមទុនក៏វាមិនតិចដែរលោកតកាលីតាមច្បាប់ទម្លាប់ទំនិញនេះគឺដាក់បាន3ថ្ងៃកន្លះយើងយកតម្លៃ4ថ្ងៃណេននិងស៊ីរឿងរស៊ីក៏មានការលំបាកបើយកលើសតែមួយថ្ងៃក៏វាមិនតិចដែរសូមយល់ដល់គ្នារបស់យើងកុំយកច្រើនពេកបានទេហ្នឹងខ្ញុំក៏មិនចង់ដែរបើសិនជាតកាខ្ញុំអន្តុខ្ញុំមិនបានចំណេញហើយទេបំផុតបាត់បង់ទាំងការងារទៀតតើគិតយ៉ាងម៉េចទេណេននិងស៊ីមើលចុះនេះគឺជាទឹកចិត្តរបស់ខ្ញុំទេថ្ងៃក្រោយ
គឺជាតំណែងរបស់ខ្ញុំសុំទុកមួយថ្ងៃជាកាដូជូនអ្នកនាងចោះណាលោកតកាលីលោកកូសំពេខាយមនុស្សដូចខ្ញុំនេះអត់ដឹងអីទេខ្ញុំប្រកាសជាសងគុណលោកវិញបាទពេលកាយបាត់នេះលោកចុកទៅចោះក្នុងនោះសរសេរថា3ថ្ងៃទេអូយពិតជាប្រសើរណាស់ខ្ញុំទៅបងលួយឲ្យគេសិនណាបាយធ្វើការរហ័សដៃតិចទេបាទអឺអ្នកនាងសៀខ្ញុំចាំអ្នកនាងយូរហើយអ្នកនាងមានតំណែងអីឲ្យមកខ្ញុំឡអទេនឹងអាយូសំចឹង8គូសាប៊ូក្រអូបអាមេរិក4ដុំទឹកអបប៉ារីស2ដបហើយនឹងក្រែមាត់5ដាំទៀតអូយល្អណាស់ល្អណាស់ណែលោកតកែខ្ញុំនៅថាតំណែងដែរខ្ញុំលក់ឲ្យលោកនោះលោកបែរជាលក់ក្នុងអំឡៃមួយជា10តាខ្ញុំនេះគួរតែឡើងថ្លៃខ្លះទេអាយ៉ាអ្នកនាងសៀអ្នកណាគេនិយាយឥឡូវនេះរស៊ីវាពិបាកខ្លាំងសម្បើមណាស់អូមិនអីទេខ្ញុំទៅហាងផ្សេងក៏បានហាងតូចៗបែបនេះតាមផ្លូវច្រើនណាស់នេះសិនហើយណាតម្លៃអាចនិយាយគ្នាបានតើមិនអីទេអ្នកនាងសៀតើអាចតើយកកណាត់បរទេសបានទីនឹងកណាត់កាត់រោមពិតជាស្អាតណាស់សម្រាប់អ្នកស្រីទាំងឡាយចូលចិត្តហើយនិយមខ្លាំងលក់បានម្លៃល្អទៀតផងណាយ៉ាងម៉េចដែរបានដែរទីអាយតលោកអាចតម្លៃខ្ញុំប្រកាសជាមានបានអឺល្អណាស់ជាតំមើលមើលបងមានប្រាក់ច្រើនណាស់5យន10យន5យន10យន5យនច្រើនណាស់មែនទេចូលមកអត់ឯងក៏ចាប់ពីលើក្រែលោកគ្រូប៉ែតឲ្យឯងសម្រាប់ឲ្យច្រើនលោកគ្រូប៉ែតថាយើងមិនអីទីយើងមកពិភាក្សាជាមួយនាងតេងនាងទៅរៀនវាយអង់គ្លីសលេខទេហាត់អីតើតាំងងាររបស់ខ្ញុំពិតជាល្អណាស់នាងស្ដាប់មិនទាន់យល់ទេខ្ញុំចង់និយាយថាទោះជាយ៉ាងណានេះមិនជាផ្ទះរបស់យើងថ្ងៃណាមួយយើងនឹងចាក់ចេញដល់ពេលនោះនាងក៏មិនមែនធ្វើការនៅក្នុងក្រុមហ៊ុនកប៉ាល់ទៀតដែរយើងត្រូវគិតគូរឲ្យហើយត្រូវរៀនឲ្យចេះការងារខ្លួនខ្ញុំទៀតហើយគឺថ្ងៃក្រោយមិនមែនឥឡូវនេះទេរឿងថ្ងៃក្រោយថ្ងៃក្រោយចាំនិយាយទៅឥឡូវនេះសំខាន់គឺរកប្រាក់ឲ្យបានច្រើនទៅថ្ងៃក្រោយគេដេញយើងខ្ញុំនឹងដាច់ចេញដែរមិនបាច់ស្ដាយក្រោយទេតាមមែនទេជាតងហើយប៉ណ្ណឹងចាស់ម្នាក់ឯងក៏មិនក្រាន់ដែរយកស្អីមកសល់ប្រាក់នោះខ្ញុំយកសពខ្លួនឯងបានទេលោកលីលាសំហើយថ្ងៃក្រោយជួបគ្នាអរគុណហើយអ្នកនាងសៀណានាទទួលខុសត្រូវតាមមានការអីកុំនិយាយច្រើនពេកយើងត្រូវការយកតំណែងចូលក្នុងណាលោកជាអ្នកណានេះជាផ្ទះរបស់លោកមែនទេតំណែងអីដល់ប្រហែលថ្ងៃហើយយកទៅណាវិញអានេះវាកៃនេះស្រីចក្រៃនេះយើងចង់ធ្វើស្អីគេហ្នឹងចុះសិនអឺលោកបងហើយពីកាយបាត់ទៅនាងទៅបាទបាត់ធ្វើយ៉ាងនេះគឺអត់បញ្ហាអីទេលោកគេនៅទទួលខុសត្រូវមែនទេក្រណាត់ទាំង10កេះនេះស្អាតឡើងគឺត្រូវដឹកជញ្ជូនទៅធានជីងគឺពិតជាគួរឲ្យស្ដាយណាកុំភ្លេចណា
របស់តនសម័យមានតែនៅសៀងហៃទេលក់តម្លៃបានខ្ពស់មានតែអ្នកគ្នាមិនត្រូវចំណាយប្រាក់ដឹកជញ្ជូនទៀតទេបានយើងត្រូវការពិនិត្យតំណែងតែចាំបាច់ទេលូនយោរងរបស់នាងបានពិនិត្យផ្ទាល់លិខិតគឺគេសរសេរដោយផ្ទាល់ទៀតគេពិនិត្យគឺជារឿងផ្សេងតំណែងដែលនៅក្នុងឃ្លាំងតាំងប្រមាណគឺខ្ញុំទទួលខុសត្រូវបើមានបញ្ហាអីផ្នែកលើមករកខ្ញុំមិនមែនទៅរកគាត់ទេនាងតូចនាងធ្វើយ៉ាងនេះដូចជាវែងឆ្ងាយពីហើយកណាត់បរទេសក៏ពិនិត្យដែរបើសិនជានៅក្នុងនេះមានរបស់គ្រោះថ្នាក់ដែលជាតំណែងហាមឃាត់មានអ្នកណាគេទទួលខុសត្រូវទេបាយអាចហូបផ្ទះផ្ដាបានតែសំដីកុំនិយាយផ្ដាស់រកស៊ីត្រូវតែនិយាយពីរឿងច្បាប់រកស៊ីច្បាប់រកស៊ីគឺបានសរសេរនៅលើกระดาษរួចអស់ទៅហើយមានច្បាប់ខ្លះគឺសរសេរនៅលើមុខតែម្ដងអូនាងចង់និយាយពីច្បាប់ទេលោកគឺជាអ្នករកស៊ីមែនទេខ្ញុំបាននិយាយច្បាស់យ៉ាងនេះហើយលោកនៅតែមិនយល់ទៀតទេប៉ិតជាល្ងងមែនតែននេះនិយាយថាណាមនុស្សងងល្បងកុំស្ដាប់សម្ដីស្រីយ៉ាងណៃនេះច្រើនពេកថាចេញថាចេញឆ្ងាយទៅស្អែកឡើងនាងនឹងស្ពីមកវិញចេញពីទីនេះហើយឯងស្ដាប់ភាសាមនុស្សមិនបានក៏ហែងទៅមិនគួរណាឯងក្អេងក្អាងយ៉ាងនេះទេប្រាប់ឯងទៅចុះកុំស្មានតែគ្នាច្រើនចង់ធ្វើឲ្យបានតាមចិត្តនោះលោកលីលោកយកកន្តៃមកតំណែងទាំង10កន្លែងនេះយើងគឺតែពិនិត្យទាំងអស់នេះហេនឥឡូវនេះយើងរាប់ដល់3ចេញពីមុខយើងភ្លាមបើមិនចឹងទេរទេះទាំងប្រមាណនឹងកិនពីលើខ្លួនរបស់នាងហើយអាយ៉ាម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 ៉ាថាចេញថាចេញម៉ាម៉ាម៉ាមកកិនពីលើមកប្រាប់លោកអាហើយណាមនុស្សដូចជាខ្ញុំនេះខ្លាចគេយំខ្លាចគេស្រែកខ្លាចគេអង្វរតាមមិនខ្លាចគេគំរាមទេខ្ញុំដឹងថាទាំងអស់គ្នាមានកបិតនៅចង្កេះអញ្ចឹងយើងនឹងហៅអ្នកមានកភ្លើងមកទីនេះលោកលីទូរស័ព្ទទៅហៅប៉ូលីសប្រាប់សិនជិញប៉ាវឲ្យម្នាក់ឲ្យយកកភ្លើងមកឲ្យច្រើនមកបាទអ្នកស្គៀមអ្នកស្គៀមយើងចាំមើលតាណាហ៊ានធ្វើប្រាស់ទៀតអេឈប់ឈប់មានកាយមានកាយលែងដៃលែងដៃលែងដៃអើយតាមមេរីអីហ្នឹងសត្វតែគ្នាឯងតើហេតុអីបានជាឈ្លោះប្រកែកគ្នាចឹងលោកហៃអ្នកនេះនេះគឺជាប្អូនស្រីខ្ញុំគឺគ្នាឯងទេនិយាយតែផ្ដាស់អ្នកណាជាប្អូនស្រីឯងមែនអ្នកនេះហាស្នៀមហាតាព្រះខ្មៅជាមេប៉ះហៃសុងនៅសៀងហៃល្បីល្បាញខ្លាំងណាស់អាយ៉ាជន់ពាកឆាប់ផ្លន់ជាមុខរបស់រកស៊ីហៃមែនទេមិនបានជានិយាយផ្ដាស់ចឹងឆាប់សុំទួលរបស់ហៃភ្លាមទៅទៅអាយ៉ានេះឡប់សតិមែនទេថតចឹងទេយើងមិនឆ្លោះជាមួយនាងទេតែនាងត្រូវការនាងទៅឆានទឹកទឹកអញឈួតទេហានវេសុងអញចាំឲ្យច្បាស់តំណែងទាំងប្រមាណដល់មានបញ្ហាអីអញទទួលខុសត្រូវនាង20ណាណានឹងWe'll be right back.
ណាត់បរទេសមែនគេចាំបាច់រឹងធ្វើអីដកហូតមកពីគេធ្វើឲ្យយើងមិនសប្បាយចិត្តយកមួយដុំក៏យកពីរដុំក៏យកដែរមកសិនជាអញ្ចឹងយើងយកពីរបីដុំថែមទៀតទៅសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀតប飄零的花瓣命運裡起晚人亂世璀璨有一段悲歡幾成不履盼